្នុងកូពីទាំងមូលហ្នឹងប្រើ34ដងបាទតែភាសាគេអត់និយាយភាសាអ៊ីប្រឺណាទីភាសាដើមភាសាដើមថាដេញដេញរកដេញថាទេប្រែថាអត់ដេញសេដេញហាំរ៉េណាហាប់ហាំរ៉េណាអើប្រែភាសាអ៊ីប្រឺថាចឹងមានប្រើ34ដងបាទ5ដងនៅក្នុងក្នុងជំពូកនេះតែឯងបាទ5ដងនៅក្នុងជំពូកដែលអេសគីល12នេះតែឯងដូចនេះមានន័យថាប្រងសង្កត់ធ្ងន់ម្ដងហើយម្ដងទៀតម្ដងម្ដងទៀតដូចនេះពេលរបស់ពូនសិក្សាព្រះបន្ទូលផងចាំប៉ុណ្ណេះរមើលពាក្យណាដែលនិយាយច្រំដល់ច្រំដែលច្រំដងហ្នឹងហើយហ្នឹងហើយជាព្រះបន្ទូលដែលចង់ឲ្យយើងទាំងអស់គ្នាដឹងក្នុងពេលហ្នឹងបាទដូចនេះសូមចាំឡើងនេះបងប្អូនណាលេងមើលដូចនេះបានខ្ញុំជាចិត្តតែមើលឲ្យមើលទៀតមើលទៀតបាទឃើញពាក្យហ្នឹងតែមើលទៅបានឃើញថា5ដងបាទនៅក្នុងខ2វា2ដងនៅក្នុងខ3ម្ដងខ8ម្ដងទៀតខ25ម្ដងទៀតសរុបទៅ5ដងហើយវា34ដង5ដងនៅក្នុងមកចពុកថាមិនមែនធម្មតាទេបងប្អូនដូចជាព្រះជាម្ចាស់ចង់ខៃចង់ឃូងចង់ប្រែយករឿងដែលរឿងជាជេះហ្នឹងមកយើងទាំងអស់គ្នាបានដឹងមិនមែនមានន័យថាគ្រាន់តែរឿងជាជេះអ៊ីស្រាអែលទេប៉ុន្តែយើងទាំងអស់គ្នានេះជាកំពូលរឿងជាជេះដែរមែនអត់ទាំងអស់គ្នាម្នាក់ៗរៀងខ្លួនណាដូចជាទីទៀតយើងភាសាបងប្អូនជឿមិនជឿថាបងប្អូនមានការរឿងជាជេះយើងភាសាជាមួយគ្នាតិចទៀតជាមួយគ្នាណាអរគុណផងបាទហើយក្នុងចំពោះ12នេះព្រះជាម្ចាស់ទ្រង់បង្គាប់ឲ្យរ៉ៃសគីលសម្ដែងកាយវិការឲ្យសាសអ៊ីស្រាអែលទស្សនាផ្ទាល់ភ្នែកម្ដងបាទកន្លងមកព្រះអង្គប្រើរ៉ៃសគីលប្រើរ៉ាជាច្រើនណាប្រកាសព្រះបន្ទូលប្រកាសតាមគាត់ប្រកាសឲ្យតាជាស្ដាប់ក៏ប៉ុន្តែគេធ្វើខ្លងធ្វើកោមិនខ្ចីស្ដាប់មិនខ្ចីឮហើយគេធ្វើម៉េចព្រះមានបន្ទូលចិត្តតែមានបន្ទូលថាប្រងឲ្យមនុស្សមានតាជាពីរមាត់មួយពីព្រោះស្ដាប់ច្រើនជាងនិយាយក៏ប៉ុន្តែរាជរបស់ព្រះអង្គភាច្រើនតែមាត់ពីរតាជាមួយ you know ដូចគាត់ច្រើនអញ្ចឹងនិយាយទៅបាច់ប្រប៉ោចណាស្ដាប់សូសាប់ទេយើងទាំងគ្នាវាបញ្ជាចំទៅយើងទាំងគ្នាទាំងខ្ញុំទាំងបងប្អូនវាមិនខុសគ្នាប្រមាណទេព្រោះជឿថាយើងមានមាត់ពីរតាជាមួយទេមិនសូវមានមាត់មួយតាជាពីរទេយើងបាទដូចជាសាសាអែលក៏ខុសគ្នាដែរដូចជាមកពេលនេះព្រះអង្គដែលមានបន្ទូលទៅកាន់អ៊ីស្រាអែលពួកអ៊ីស្រាអែលដែលមិនស្ដាប់បង្គាប់ថាបងហៅពួកគេដាក់ងារឲ្យគេមកពួកកវៈពួកតំឡងដូចជាព្រះអង្គម្ចាស់ក៏មានបន្ទូលយ៉ាងដូច្នោះបាទហើយពេលនេះព្រះអង្គប្រើបដូរយុទ្ធវិធីម្ដងតាក់ទងជាមួយមនុស្សលោកមិនមែនព្រះអង្គមិនបានគាត់និយាយទេបើព្រះអង្គឲ្យអេសគីលសម្ដែងរឿងឲ្យមើលម្ដងដូចជាបងប្អូនមើលបើហោរ៉ារបស់ព្រះមិនមែនដឹកហោរ៉ាក្នុងចំណោមអរាបបងអត់មានហរាណាមួយដែលព្រះអង្គប្រើដល់បាតដូចអេសគីលទេដល់រហូតដល់សម្ដែងបាទបើរៀងកពីខ្លះដែលយើងអានពីមុនមកនោះព្រះអង្គឲ្យថាយល់ទៅមុខដុតទៅធ្វើច្បាប់នៅហាទៅទៀនផងដូចនេះធូនមែនតើដូចនេះអេសគីលបានធ្វើយ៉ាងដូច្នោះបាទព្រះអង្គអត់ចង់បោះបង់ចោលអ៊ីស្រាអែលទេនិយាយត្រង់មកគឺព្រះអង្គចង់បោះបង់ចោលមនុស្សលោកទេព្រះអង្គមិនងាយបោះបង់ចោលមនុស្សលោកទេពីព្រោះព្រះអង្គបង្កើតមនុស្សលោកមកក្នុងរូបអង្គទ្រង់ដូច្នេះឲ្យព្រះអង្គបោះបង់ចោលព្រះអង្គមិនមែនបោះបង់ងាយទេបងប្អូនតែបានមួយមួយមកមិនឲ្យបាត់ទៅវិញទេអរគុណបងបាទបាទព្រះអង្គឲ្យគេសម្ដែងកាយវិការក្រែងលូកាយវិការរបស់អេសគីលនឹងធ្វើឲ្យគេចាប់ភ្លឹកដល់គេចាប់ភ្លឹកទៅក្រែងលូគេប្រែចិត្តដល់ប្រែចិត្តមកបានគេជប់បទួលការហេនមេនីទៅដូចជាបោះចោលមនុស្សលោកណាម្នាក់ហេនមេនីទេបាទដូចជាបងប្រើអស់បទូបាយភាសាអង់គ្លេស the last resort មានន័យថាប្រើចុងក្រោយបោះដំណោះស្រាយចុងក្រោយបោះទៅបងធ្វើដូចជាការសម្ដែងកាយវិការរបស់អេសគីលនេះ
ឲ្យជាឡាសវិសុទ្ធដែរជាជាមជ្ឈបាយចុងក្រោយរបស់ដែលបងប្រើឲ្យបាទព្រោះជាបានជាភ្នែករបស់គេគេមើលឃើញឃើញសកម្មភាពនៃ skill ធ្វើក៏ប៉ុន្តែគេឃើញតែមិនស្អីនោះគេធ្វើអីនោះគេភ្នែកនេះឡងនេះឡងមានន័យថាភ្នែកមើលឃើញក៏ប៉ុន្តែខ្វាក់បងចាំមានបន្ទូចឹងដែលខ្វាក់នេះមិនមានន័យថាខ្វាក់ល្ងិតទេគេខ្វាក់មើលឃើញបើមើលវាមិនឃើញដែលបងចាំមានបន្ទូឡៃនឹងទេបាទដល់ភ្នែកបើល្ងិតបើព្រឺព្រឺចេះហ្នឹងណាបើបងហៅទៅគេខ្វាក់ហើយបែរទៅបែរចឹងនៅក្នុងខ២ព្រះជាម្ចាស់ទូតឃើញថាគេជាមនុស្សមានចិត្តរឹងចោចេះបានជាទ្រង់បាក់ដាក់ឈ្មោះថាគេមានភ្នែកតែមើលមិនឃើញខ្វាក់ក៏មានតែជាតែស្ដាប់មិនឮពីព្រោះវាថ្លង់ព្រះជាម្ចាស់មានទូតថាខ២ជាច្បាស់ចឹងហ្មងបានគួយរកឃើញរបស់ពូនឧបាសក៏រកឃើញចឹងដែរចំតែហ្មងចោចេះបើចេះរហូតដល់ថ្លង់ផងខ្វាក់ផងមើលមិនឃើញមិនមែនខ្វាក់មិនមែនថ្លង់តែជាអត់ឮទេឮក៏ប៉ុន្តែថ្លង់ស្ដាប់វាមិនបានរឹងថាម៉េចបាទដល់តែមកទីដែលភ្នែកមើលឃើញបាទខ្វាក់យប់នេះយើងនឹងសិក្សាពីកិរិយារឹងចេះនេះឯងដូចនេះសូមអធិដ្ឋានជាមួយខ្ញុំព្រះញាណបងសុទ្ធព្រះអង្គឲ្យសូមយាងព្រះអង្គដែលនិពន្ធបទគម្ពីរនេះរាប់ពាន់ឆ្នាំកន្លងមកហើយដើម្បីយើងខ្ញុំអរគុណបានយល់ពីអាចកំបាំងនេះសម្រាប់យើងខ្ញុំយកមកអនុវត្តសម្រាប់ខ្លួនឯងផងសម្រាប់ជួយដល់អ្នកដតេទៀតដែលនៅជុំវិញខ្ញុំផងជាពិសេសអ្នកនៅក្នុងមានជំនឿដូចគ្នានៅក្នុងបងប្អូនជាគ្រីស្ទបរិស័ទនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទគ្រូផងបាទហើយយើងសិក្សាជាមួយគ្នាណាក្នុងភាសាហេប្រឺពាក្យថាចេះដែលលោកហាមងលោកយកមកបកស្រាយហ្នឹងគេអានថាចេះហាមារ៉ាហាមារ៉ាភាសាហេប្រឺណាហាមារ៉ាបាទពីភាសាហ្នឹងដែលប្រែថាអញ្ចឹងបាទលោកហាមងលោករឹសយកពាក្យរឹងចេះមកប្រើក៏ប៉ុន្តែក្នុងភាសាហេប្រឺមានពាក្យហ្នឹងមាន4យ៉ាងមានរឹងរូចចេះបះបោមិនស្ដាប់បង្គាប់ដូចជាហាមរ៉ែហ្នឹងមានន័យថាអញ្ចឹងហាមរ៉ែជាភាសាហេប្រឺហ្នឹងមានន័យថា4យ៉ាងរឹងរូចចេះបះបោឬមិនស្ដាប់បង្គាប់បាទអរគុណផងបាទហើយពាក្យនេះស្ថិតនៅក្នុងសន្តានពាក្យរឹងចចេះរឹងរូបះបោមិនស្ដាប់បង្គាប់ជាដើមហើយការទាំងប្រមាណមុខនេះឯងជាហេតុនាំឲ្យយើងមានការឆ្លោះប្រកែកមានការកំហឹងមានកំហឹងមានសម្អប់ទាស់តែងគ្នាលន្ទាឈ្នាននេះបាក់ពួកថ្មតេះឌីលរហូតដល់កាប់សម្រាប់គ្នាដូចជារឿងមួយដែលហាមរ៉េហ្នឹងគឺជាឫសគល់នៃអាការកាប់សម្រាប់នៃការអំពើអាក្រក់ផ្សេងៗហ្នឹងកើតពីហ្នឹងឯងកើតអំពីអារឹងរូសរឹងចេះហ្នឹងឯងអរគុណព្រះអង្គដូចជាបើដេញតាមភាសាអ៊ីប្រឺណាដូចជាបានក្នុងកូពីទាំងមូលហ្នឹងដែលប្រើ34ដងខ្ញុំបានជម្រាបរួចមកហើយហ្នឹងថានៅក្នុងចោទយកថាឈ្មោះ21ខ20ហ្នឹងក៏មានមួយដែរនិយាយថាកូនយើងខ្ញុំនេះវាចចេះហើយរឹងរូសអាក្នុងកូពីដែរនោះដែរតែក្នុងនេះដែរសម្រាប់មានយកកូនខ្ញុំវាចចេះហើយរឹងរូសបាទហើយទំនងកើតឈ្មោះដែរ78ខ8ថាម៉េចជាតំណមនុស្សរឹងរូសហើយបះបោព្រមដែរនេះណាដូច្នេះជាពាក្យ2នេះដែលនិយាយទៅពាក្យអីហាមរ៉ាហាមរ៉ែហ្នឹងនៅក្នុងពាក្យហ្នឹងបាទនៅក្នុងពីពុកទាំង2ហ្នឹងបាទកិរិយារឹងចេះជាម្ដាយហើយកិរិយាបះបោជាពុកដូច្នេះសូមខ្ញុំធ្វើយ៉ាងដូចនោះថាកិរិយារឹងចេះហ្នឹងឬរឹងរូសហ្នឹងជាម្ដាយហើយកិរិយាបះបោជាពុកបានកូនមួយឈ្មោះអាកំហឹងបានកូនមួយមកឈ្មោះកំហឹងរមតែជា2ហ្នឹងវាបោកចូលគ្នាទៅឪពុកហើយម៉ែហ្នឹងបានគ្នាទៅបានកូនមួយឈ្មោះកំហឹងតែគេកំហឹងបោកគុណផងបាទហើយកំហឹងជាកូនបង្កើតរបស់មីងចចេះហើយពូបោះបោវាចំចឹងមកនឹងកំហឹងហ្នឹងបាទអរគុណផងបាទហើយដែលក្នុងជពុកនេះដែលជាម្ចាស់មានបន្ទូលទៅកាន់ជនមកពូក្នុងខ២ព្រោះម្ចាស់មានបន្ទូលថាម៉េចជពុករឹងចចេះដែលមានភ្នែកសម្រាប់មើល
តែមើលមិនឃើញមានតែជាសម្រាប់ស្ដាប់តែស្ដាប់មិនឮហើយពួកជននោះផងម្ចាស់មានបន្ទូលថាពួកខ្វាក់ពួកឆ្លងបងសុខចាំឡើយនឹងណាផងមានបន្ទូលទៅកាន់មនុស្សពពួកហ្នឹងចុះមកពួកហ្នឹងពួកណាទៅខ10និយាយថាព្រះបន្ទូលសម្ដៅទៅពួកជវាយនៅក្រុងយេរូសាឡិមនិងពួកពងអ៊ីស្រាអែលដែលនៅទីនោះដែរទៅមើលឡើយនេះណាពួកដាក់ដែលមនុស្សពពួកហ្នឹងហ្មងតិចក៏ឆ្លងភ្នែកក៏ខ្វាក់ក៏ប៉ុន្តែមិនមែនឆ្លងទៅស្ដាប់មិនឮទេស្ដងស្ដាប់ឮក៏ប៉ះវាមិនយល់ແລ້ວພະໃນຂວ້າແມ່ນງຶດເດມືອຈບາຈແຈກໍບໍ່ເບີມັນຄືນແຕ່ປານັ້ນເດໃຫ້ພວກນັ້ນພວກນາຕິດຄືພວກສະດັດພວກນິມືນສອບຫມົກມົນຕີມີລະຍາໂທດອລພູມຄົມນໍດີໃຫ້ທີ່ນີ້ນາຕິດມີປົນລອດກຸບສະຕອບບັນນາຕິດເພິ່ນບໍ່ພວກນອກນີ້ນະພະອົງຈະມີປະຕູຕະກັນຕັ້ງຕັ້ງປີນັ້ນໂດຍເຊັ່ນມືລາຍນີ້ນະປະຕູສໍາດາວຕະນາພວກຈວາຍກົງຢູຣູຊາເລັມນຶງປູຈປົງອິດສະຣາເອລຕັ້ງປະມານໃນທີ່ນູໄດ້ສະເໝີປີພວກຂອງພວກນະພວກດີຈາគុណដែលធ្វើការរីឆានឹងវាមានតាំងពីស្ដេចរហូតដល់ទៅមន្ត្រីតូចធំនឹងរហូតទៅដល់ពូជពងអ៊ីស្រាអែលទាំងប្រមាណដែរព្រះអង្គមានបន្ទូលថាអ្នកទាំងអស់នោះឯងគឺជាអ្នកជាចេចចេះរឹងរូសដូចជាពួកព្រះហើយព្រះជាម្ចាស់ហៅពួកលោកទាំងនោះថាពួកខ្លងហើយពួកដែលគោពួកនេះព្រោះព្រះម្ចាស់ទ្រង់ឃើញគេមានចិត្តរឹងរូសតែម្ដងដូច្នេះសូមចំណាំថាខ្ញុំអត់មានសិទ្ធិហៅលោកទាំងនោះអញ្ចឹងបងប្អូនណាសូមកុំឲ្យបងប្អូនណាយកទៅនិយាយថាអូគូឈុនមើងងាយស្ដេចមើងងាយមន្ត្រីអត់ទេព្រះបន្ទូលសំដែងអញ្ចឹងទេខ្ញុំនិយាយអញ្ចឹងទេណាព្រះបន្ទូលមានបន្ទូលថាពួកនឹងខ្វាក់ពួកនឹងខ្លងទេដូចជាបងប្អូនឮតាម Facebook ក្តីឮតាមដែលអរមីរីក្តីក៏មកយល់ថាគូឈុននិយាយអញ្ចឹងព្រះបន្ទូលនិយាយអញ្ចឹងទេមែនអត់ទៅពួកផងហៅអញ្ចឹងទេហើយខ្ញុំថាតាមបងទៅទេដូចជាបើចង់រោរឿងរោរឿងផងទៅកុំរោរឿងខ្ញុំណាខ្ញុំមិនដឹងទេបើខ្ញុំយល់តែប្រកាសព្រះបន្ទូលតែប៉ុណ្្នឹងទេបងប្អូនហើយបើមានចិត្តរឿងនោះចង់ខ្លាចចុយជប់ទៅលែងរឿងលែងរੂទៅហើយថាអរគុណផងដែរដូចនេះខ្ញុំនិយាយចឹងបងប្អូនណាក្រោមប្រធានបទនេះទាំងកិរិយារឿងជាជិះនេះយើងមានពិចារណាយើងនឹងពិចារណានៅអនុវត្ត3យ៉ាងនៅខាងក្រោមណាបងប្អូនទី1គឺវិនិស្សកម្មទទួលបានអំពីកិរិយារឿងជាជិះយើងនឹងពិភាក្សារឿងនឹង1ទី2គឺតម្ងន់នៃអំពើបាបរឿងជាជិះហ្នឹងវាធ្ងន់ស្មើនឹងអីបាទហើយទី3សម្រាប់ទៀតយើងនិយាយអំពីការចាត់ចែងអំពើបាបរឿងជាជិះហ្នឹងតើយើងទៅប្រើប្រាស់កិរិយារឹងជាជិះរបស់យើងយ៉ាងម៉េចដើម្បីជាប្រយោជន៍សម្រាប់ខ្លួនយើងជាប្រយោជន៍សម្រាប់អ្នកដទៃដែរហើយបងប្អូនស្ដាប់ទៅវាឆ្ងល់ហីទៅប្រើកិរិយារឹងជាជិះហ្មេចបងប្អូនណាទីទៀតខ្ញុំនឹងនិយាយថាយើងត្រូវប្រើវាពីពុទ្ធវត្តណានៅជាមួយយើងរហូតហ្នឹងដូចជាត្រូវប្រើវាមានប្រយោជន៍បងប្អូនណាដូចជាចាំកន្លែងហ្នឹងណាអរគុណបាទទី1និយាយពីវិនិស្សកម្មដែលកើតឡើងអំពីកិរិយារឹងជាជិះបាទកិរិយារឹងជាជិះនាំមកនៅវិនិស្សកម្មបើក្នុងកូពីនេះយើងនិយាយថាដែលរំលឹកថាកិរិយាបះបោមានសន្តានជាមួយនឹងកិរិយារឹងរូសបះបោមិនស្ដាប់បង្គាប់កណៃនិយាយពីរឹងជាជេះវាមាន3យើងទៅជាមួយនឹងបងប្អូនណាវាមានរឹងជាជេះវាមានបះបោមានមិនស្ដាប់បង្គាប់វាមានរឹងរូសទៅជាមួយដែរអរគុណបងបាទហើយព្រះបន្ទូលខ២កិរិយារឹងជាជេះនាំមកសេចក្តីវិនិច្ឆ័យ2យ៉ាងទី1គឺធ្វើឲ្យភ្នែកខ្វាក់ទាំងមើលមិនឃើញបាទខដែលក៏copy ណាដែលខ្ញុំអានជូនបងប្អូនអរគ្នាញាតិត្រឡប់ទៅមកទៅពីពុចចង់ចាំកន្លែងហ្នឹងក៏បានថាកូនមនុស្សអើយឯនៅកណ្ដាលពួយពងរឿងជាជេះជាពូអ្នកដែលមានភ្នែកសម្រាប់មើលតែមើលមិនឃើញកន្លែងហ្នឹងអត់បាទព្រះបន្ទូលចឹងនិយាយមែនអត់ហើយក៏មានតិចសម្រាប់ស្ដាប់តែស្ដាប់មិនឮដែរតែបើគេជាពួយរឿងជាជេះសុំមើលជាជេះពីមុនហើយនិយាយខកខោជាជេះពីក្រោយមកទៀតបិទកន្ទុយក្បាលក៏ចេញមកជាជេះលីដងខ្លួនបិទកន្ទុយវាជាជេះមួយទៀតបងប្អូនចាប់មានទូថាជាជេះនេះជាជេះមិនដឹងយុទ្ធទៅដាក់ឯណាវាជាជេះមិនដឹងអរគុណបងនេះជារឿងមួយដែលអាចជួយផ្នែកខ្វះបាទដល់ខ9ព
អមចាំមានបន្ទូថាតើពួកពងជាជេសជាពួកពងពួកពងអ៊ីស្រាអែលដែលពួករឹមជាជេសហ្នឹងមិនបានសួរនាំឯងថាគេឆ្វាយឆ្វេងដូចនេះទេឬអីបាទសួរឡើយនេះណាកូនមនុស្សអើយតើពួកពងអ៊ីស្រាអែលនិងពួករឹមជាជេសដែលទៅជាម្ដាយរបស់កំហឹងហ្នឹងសួរថាតើមិនសួរឯងទេឬអីថាឯងឆ្វេងអ្នកធ្វើអីអ្នកធ្វើអ្វីដូចនេះនេះអមចាំមានបន្ទូឡើយហ្នឹងបងប្អូនសួរថាបន្ទាប់ពីអេសេគីលលោកបានលីរបស់ចេញទៅទាំងថ្ងៃណាចប់អីវ៉ាន់ដាក់ចូលទៅធ្វើដំណើរចេញទៅទាំងថ្ងៃហ្នឹងហើយទៅដល់ជីកឯក្រុមកំផែងហ្នឹងសោកអីវ៉ាន់ចូលពីក្រុមកំផែងទៅទៀតទៀតហើយប្រមចាស់សួរថាតើឯងធ្វើអញ្ចឹងមានអ្នកណាសួរឯងអត់បបដល់ប្រដល់បបអត់ឃើញចម្លើយទេណែណែអត់បានឃើញចម្លើយទេនៅក្នុងខ9ណាដល់អត់ឃើញចម្លើយអីទេហើយតាំងតែដល់សពដែរមិនបានសួរឯងជឿឬអីថាអ្នកធ្វើអ្វីដូចនេះហើយខ10ស្រាប់ចាប់ផ្ដើមត្រូវប្រាប់គេថាបដោយបងម្ចាស់មានបន្ទូលថាសំណួរដែលបងម្ចាស់ត្រូវសួរនឹងជាភាសាអង់គ្លេសហៅ rhetorical question មានន័យថាសំណួរដែលមិនចាំបាច់ឆ្លើយក៏មានចម្លើយដែរអរគុណបងឡើយនេះសំណួរដែលមិនចាំបាច់ឆ្លើយក៏មានចម្លើយនៅនឹងស្រាប់ហើយដូចជាភាសាអង់គ្លេសហៅ rhetorical question គឺជាសំណួរដែលមិនចាំបាច់បញ្ជាក់ថាឆ្លើយមិនឆ្លើយទេពីព្រោះចម្លើយវានៅនឹងហើយមានន័យថាគេមិនសួរឯងទេគេមិននិយាយពីឯងគេមិនខ្វល់ពីឯងធ្វើទេគេកើតថាយ៉ាងម៉េចជឿជាងគេអាឈួតនឹងធ្វើអីនោះវាចេញវាចឹងទៅវិញគាត់គិតពីរឿងអីទេគាត់ថាអូពេលហ្នឹងវាឈួតតែប៉ុណ្្នឹងឯងគាត់ហ្នឹងគាត់ទៅខ្វល់ជាមួយវាពេកវាឈួតតែប៉ុណ្្នឹងឯងតែរឿងមួយប្រជាជាតិមានបន្ទូថាគេច្បាស់នឹងឆ្លើយយ៉ាងដែរឯងជាងដែរយ៉ាងដូច្នោះក៏ប៉ុន្តែទោះបីយ៉ាងនោះក៏ដោយឯងមិនចាំបាច់គេឆ្លើយមិនឆ្លើយទេប្រាប់គេតែម្ដងទៅប្រាប់គេម្ដងទៅបាទដំណើរនេះជាសំណួរច្បាស់គ្មានចម្លើយហើយតែបើគេអត់ឆ្លើយពីព្រោះផ្នែកគេវាខ្វាក់គេមើលឃើញដឹងគឺអីគេលឺនិយាយប៉ុណ្្នឹងនិយាយពីអីបងចាំវាបន្ទូលឡើងថាគេនឹងមិនឆ្លើយជាមួយឯងទេពីព្រោះគេខ្វាក់ហើយពួកគេក៏មិនដឹងពីអីដែរត្រង់នេះផ្នែកចិត្តគេនឹងខ្វាក់របស់បងប្អូនមិនមែនផ្នែកធម្មតាទេផ្នែកចិត្តគេនេះបិទឈឹងរបស់របស់បងប្អូនបាត់សិទ្ធិចិត្តចង់មកអត់មើលឃើញទេអោះឥឡូវមកព្រះជាម្ចាស់ព្យាយាមប្រកាសប្រាប់ព្រះបន្ទូលឲ្យតិចគេស្ដាប់តែព្រោះចិត្តគេរឿងចេះតិចគេក៏ខ្លងគឺតិចគេបិទចិត្តឈឹងតែម្ដងដូចជារឿងចេះហ្នឹងក៏មិនធម្មតាបងប្អូន turn it off turn everything off ដូចជា turn us ឲ្យទៅដល់ពីរឿងទៅអស់ហ្មងវាបិទចិត្តហ្មងគឺបិទកុំតាក់ហ្មងបិទកុំតាក់ហ្មងតែរឿងចេះគឺបិទទាំងអស់ហ្មងដូចជារឿងចេះមិនធម្មតាណាបងប្អូនណាអរព្រះជាម្ចាស់ប្រសិទ្ធនាមហៅដល់ពួកទាំងអស់គ្នាដែលនិយាយទៀតបើតំសម្ដែងផងនិយាយផងប្រាប់គេគេអត់ស្ដាប់ផងថាម៉េចពួកនេះតំឡងមែនទេពួកនេះកង្វក់មែនទេហ្មងអូមនុស្សបងព្រះនិធានសួរថាឲ្យមនុស្សលោកបែបហ្នឹងមិនធម្មតាបងប្អូនមិនមនុស្សធម្មតាបើយើងថាឲ្យគេធម្មតាវាឈឺដែរចិត្តមកព្រះជាម្ចាស់ធ្វើថាឲ្យយើងទៀតឈឺប៉ុណ្ណាណាបងប្អូនគាត់គេអត់ឈឺទៀតដល់អត់ឈឺចប់ហ្មងគឺអស់អស់មានអីមានកែប្រែហ្មងបាទអរគុណផងបាទហើយដែរដោយសារគេមិនស្ដាប់ព្រះជាម្ចាស់ប្រងហៅរាប្រែសគិលឲ្យទៅទេសនាម្ដងដូចខ3ខ4ជាដើមឲ្យរៀបឯវ៉ាន់កណ្ដាលថ្ងៃផងហើយរៀបចំដំណើរនេះគឺជារត់ចោលស្រុកអញ្ចឹងហើយបន្តខ5ខ6ថាម៉េចឲ្យជីកទម្លុះកំផែងហ្នឹងព្រោះឲ្យបញ្ចេញឯវ៉ាន់តាមប្រហោងជាងហ្នឹងប្រជាប្រចាំទីក្រុងទៅពីឆ្នាំ2000បាទដល់ខ7ហើយសេគីលថាលោកធ្វើតាមគ្រប់ចម្ពោះទាំងអស់អរគុណផងសម្រាប់ថ្ងៃនេះណាហើយសេគីលលោកធ្វើតាមគ្រប់ចម្ពោះទាំងអស់អស់ចាមែនទែនបងប្អូនទីមួយថ្ងៃនេះខុសអំពីកិរិយារបស់អ្នកដតីទៀតលោកអេសេគីលមានចិត្តទន់
បងចាំមានបន្ទូថាអញធ្វើឲ្យរាល់គ្នាមានចិត្តទន់ដូចសាច់បងប្អូននេះជារឿងមួយដែលបានជាហើយសេគីលទទួលនាមជាម្នាក់ដែលជាកូនមនុស្សមានន័យថាជាអង្គព្រះយេស៊ូវក្នុងសម័យព្រះគម្ពីរសញ្ញាចាស់ព្រះនេះជារឿងមួយដែលព្រះនេះជាទូអង្គព្រះយេស៊ូវក្នុងពីគម្ពីរសញ្ញាចាស់គឺលោកមិនមែនជាព្រះទេលោកជាមនុស្សក៏ប៉ុន្តែដើរទូអង្គរបៀបព្រះយេស៊ូវបានជាព្រះម្ចាស់បានរត់ដាក់ប្រសិទ្ធនាមដល់លោកថាជាកូនមនុស្សបងប្អូនទាំងអស់គ្នាណាអេសគីលស្ដាប់ណាបាទភ្នែកសាច់ឈាមគេមើលឃើញទស្សនីយភាពនោះតែភ្នែកគេខ្វាក់ងងឹតមើលមិនឃើញតែម្ដងពោលគឺគេខ្វាក់ទាំងភ្នែកភ្លឺចេះខ្វាក់ប្រភេទនេះគឺខ្វាក់សតិបញ្ញាកើតឡើងពីកិរិយារឹងចិត្តកិរិយារឹងចិត្តនេះឯងដែលបិទដោយកងតាក់អញ្ចឹងចុចបិទទៅមកលែងយល់លែងដឹងអីទាំងអស់ទូព្រះបន្ទូលនិយាយមកមិនក៏មិនខ្ចីដឹងមិនខ្ចីឮដែរប៉ុន្តែខ13ណាខ13សេរីចារ្យប៉ុន្តែលោកគឺស្ដេចសេដេគៀណាសម្រាប់បាទបងនាំយកមកហើយបាទអញនឹងលៀតមងអញទៅពីលើលោកហើយទៅមកទៀតហើយលោកនឹងជាប់អន្តររបស់អញអញនឹងនាំលោកទៅឯបាប៊ីឡូនជាស្រុករបស់ពួកកាល់ដេប៉ុន្តែលោកណាគឺស្ដេចសេដេគៀណានឹងមិនឃើញស្រុកនោះទេទោះបីបានស្លាប់ក៏ដោយហើយនេះបានជាលោកមើលមិនឃើញបែរទៅជាស្លាប់នៅក្នុងគម្ពីរពងសាវតារស័ក្តិសាយទី2ជំពូក25ខ5ដល់ខ6ដល់ខ7របស់ពួកដែលបងនាងអត់នៅទេខ្ញុំពឹងឲ្យអានណាបងនាងអត់នៅទេអីបាទអូខេបាទបងលោកយកមកហើយបាទអរគុណបាទគេក៏ចាប់ស្ដេចដែលពងសាវតារស័ក្តិសាយទី2ហ្នឹង25ខ6ខ7ហ្នឹងគេក៏ចាប់ស្ដេចនាំឡើងទៅឲ្យស្ដេចបាប៊ីឡូននៅត្រង់រីបឡារួចគេកាត់ទោសលោកក៏សម្លាប់ពួកបុត្រារបស់ទ្រង់នៅចំពោះទ្រង់រួចចាក់បង្ខូចពលិទ្រង់ហើយដាក់ចង្វាក់លង្ហិនដឹកនាំទ្រង់ទៅក្រុងបាប៊ីឡូនទៅមើលឲ្យនេះណានេះជាពាក្យដែលទាយប្រហែលឆ្នាំមុន6ឆ្នាំមុនប្រាប់ថាលោកនឹងត្រូវយ៉ាងដូច្នោះស្ដេចនឹងត្រូវធ្វើបែបនោះក៏ប៉ុន្តែស្ដេចអត់យុត្តិជាស្ដាប់ទេអត់ខ្ចីស្ដាប់អត់ខ្ចីមើលឃើញអត់ខ្ចីឮដូច្នេះបងប្អូនថ្ងៃនេះទៅវិញទេពនិតរបស់ហេសេដេគៀមើលមិនឃើញព្រះអង្គចាំមានបន្ទូលថាអញនឹងនាំស្ដេចនឹងទៅដល់ស្រុកបាប៊ីឡូនស្រុកដែលអញនាំទៅនោះក៏ប៉ុន្តែឯងស្លាប់ឯនោះមែនក៏ប៉ុន្តែភ្នែកឯងមើលអត់ឃើញទេហើយតែមកឃើញពីពូស្ដេចបាប៊ីឡូនចាប់ដេសេគៀនឹងចាប់តាំងពីនៅក្បែរអ៊ីស្រាអែលត្រង់ក្រុមដុំរីបឡាហ្នឹងខ្វេះភ្នែកចោលបាត់ហើយហ្នឹងដូចនេះមើលបទតនីនេះ6ឆ្នាំមុននិយាយចា6ឆ្នាំមកក្រោយប៉ិចអត់មានខុសអីមួយម៉ាត់ហ្នឹងខ្វាក់ភ្នែកបាត់ទៅស្ដេចនឹងទៅនៅទៅដល់ស្រុកនោះគេដែរទៅងាប់នៅនោះក៏ប៉ុន្តែមើលស្រុកនោះអត់ឃើញដល់សារហេតុអីភ្នែកខ្វាក់ភ្នែកចោលខ្វេះបាត់ទៅហើយហ្នឹងតែមើលមិនឃើញទៀតដូចនេះបទតនីរបស់ហេសេគៀលបងគិតថាត្រូវមានខុសអីចឹងដែរបងប្អូននេះជឿមួយដែរហោរាពិតប្រកបរបស់ព្រះហើយក៏ដែរនិយាយទៅហើយការនឹងកើតឡើងហោរាពិតរបស់ព្រះហើយដូចជាបងចាំមានបន្ទូយ៉ាងនេះនៅបានការហោរាសេគីលបានសម្ដែងទស្សនវិភពឲ្យស្ដេចសេដេគៀនឹងមើលស្ដេចធ្វើជាខ្វាក់ឥឡូវជ្រុលធ្វើជាខ្វាក់ហើយព្រះនេប៊ូខេសាព្រះបង្គាប់ឲ្យនេប៊ូខេសាហ្នឹងខ្វេះភ្នែកចោលមកខ្វាក់តែម្ដងទៅសំចាំឡើងនឹងបងប្អូនឡើងនេះណាបើភ្នែកជ្រុលខ្វាក់ហើយខ្វេះបន្តបដ ாய் ទៅណាអូបងមិនធម្មតាបើនឹងយាចេះមកលឹកហើយខ្វេះចោលល្មមនោះទៅអីបងប្អូនគិតតិចមើលកន្លែងនេះណាវាត្រូវឯងត្រូវមកលឹងមែនទេបើជួលចង់ព្រះឲ្យខ្វាក់ឲ្យខ្វាក់បដ ாய் អូមនុស្សលោកយើងអញ្ចឹងណាបងប្អូនកណានយីព្រះពីព្រះយីជឿនដល់ពេកបើថាស្ដាប់មិនបានទេផងទៅអើបងតមិនបានឯងបដ ாய் ឲ្យខ្វាក់ល្មមទៅហ៎អូអរសាបងប្អូនកុំឲ្យដល់ដាក់នឹងបងប្អូនអត់ស្រួលទេបងទីតាំងបងប្អូននឹងខ្ញុំណាអត់ឡើយនឹងអរគុណផងបាទអឹមសិននេះហើយជាវិនិស្សកម្មទី1ដែលកើតឡើងដល់ស្ដេចនៃពួកមន្ត្រីព្រមទាំងពលរដ្ឋដោយសារកិរិយារឹងទៅចេះគឺ
ខ្វាក់ភ្នែកទី2ក៏ដូចជាថ្លង់បាទដូចជាថ្លង់ធ្វើបាត់សមត្ថភាពពិចារណាឃើញល្អឬអាក្រក់ព្រោះតែថ្លង់ហើយវាបាត់បាត់ដល់ហ្នឹងបាត់វាបាត់ដល់តែដែលដែលសមត្ថភាពហ្នឹងហើយបាទទីមួយគឺដែលឲ្យឆ្លងបាទគេទទួលទានអាហារដែលអត្តកាត់ក17ទៅប្រពន្ធមើលជាមួយខ្ញុំក17បាទ17ព្រះម្ចាស់ក៏មានបន្ទូលថាម៉េចថាដែលព្រះបន្ទូលរបស់ព្រះយេហូវ៉ាក៏មកដល់ខ្ញុំទៀតថាកូនមនុស្សជួសីអាហារឯងដោយរន្ធត់រំពេញផឹកទឹកដោយញាប់ញ័រឲ្យថប់រួចចុះរួចចូលប្រាប់ក៏ប្រជាជនក្នុងស្រុកថាព្រះម្ចាស់យេហូវ៉ាទ្រង់មានឲ្យពួកក្រុងយេរូសាឡិមនិងពួកដែលស្រុកអ៊ីស្រាអែលថាគេនឹងស៊ីអាហាររបស់គេដោយភ័យខ្លាចហើយផឹកទឹករបស់គេដោយតក់ស្លុតហាក់ថាបាត់ស្រុកគេនឹងត្រូវខូចបងព្រមទាំងរបស់ទាំងអស់ដែលនៅក្នុងស្រុកដែរពីព្រោះសេចក្តីច្រឡោតរបស់ពួកអ្នកដែលនៅស្រុកនោះអស់ទាំងទីក្រុងដែលមានមនុស្សនៅត្រូវបំផ្លាញហើយស្រុកនឹងខូចបងទៅនៅឯរកគ្នាដឹងថាអញនេះជាព្រះយេហូវ៉ាពិតតែមើលឡើយនេះព្រះម្ចាស់មានបន្ទូលថាឯងនឹងត្រូវទទួលទានអាហារដោយខ្វះខាតដោយអត្តខាត់ដោយមិនគ្រប់ដោយមិនគ្រាន់ពីព្រោះសុខវាពិបាកខ្លាំងពេកតែអាហារបរិភោគដែលមិនឆ្អែតឆ្អន់ទៅហៅជាអាហារអីបងប្អូនទាំងអស់គ្នាប្រហែលជាអាហារហ្នឹងវាមានអាហារដែលរូបសាច់ដែរក៏ប៉ុន្តែព្រះម្ចាស់ទ្រង់មានបន្ទូលលើសពីអាហារខាងរូបសាច់បើឯងនឹងលែងឮអាហារនោះតទៅតហានោះគឺអាហារអីពុទ្ធិអេម៉ូសជំពូក8ខ11អាហារដែលព្រះម្ចាស់មានបន្ទូលពិតប្រកបមិនមែនអាហាររូបសាច់តែប៉ុណ្្នឹងទេអាហារនេះគឺអីព្រះយេហូវ៉ាទ្រង់មានបន្ទូលថាមើលនឹងមានគ្រាមកដល់ដែលអញនឹងចាត់ប្រើអំណត់មកក្នុងស្រុកមិនមែនជាអំណត់ដែលអត់អាហារទេគឺជាអំណត់ខែការលឺព្រះបន្ទូលនៃព្រះយេហូវ៉ាវិញអរគុណព្រះអង្គសម្រាប់នេះបងប្អូនមិនធម្មតាខ្លងមកលើកនេះមិនមែនខ្លងលើកនេះបងប្អូនតែមិនមែនខ្លងដោយសារតែគឺដល់ទេជាធម្មតាទេបាត់បង់សមត្ថភាពពិចារណាឬព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺដល់ពេលនេះអាហារម្ដងនេះគឺអាហារនេះគឺមិនសូវឮព្រះបន្ទូលទេព្រះបន្ទូលនិយាយទៅអត់ប្រយោជន៍និយាយទៅស្ដាប់មិនបានដូចជាសម័យកូវីដហ្នឹងថ្ងៃនេះបងប្អូនខ្ញុំមើលតាម Facebook អត់ខ្វះទេប្រកាសព្រះបន្ទូលអត់ខ្វះទេក៏ប៉ុន្តែស្ដាប់ទៅព្រះបន្ទូលហាក់ដូចជាបែនអេតយកទៅបិទតំបៅមហាឌីតែប៉ុណ្ណឹងយោមកយីយោទៅនៅធ្វើអត់ចាក់ត្រមសោះនៅតែហ្នឹងឯងក្រឹតវិន័យចុះក្រឹតវិន័យឡើងតែប៉ុណ្ណឹងអត់ទៅណាដូចជាយ៉ាប់មែនតែស្ដាប់មើលទៅយូរយូរទៅគ្រីបបោះថាទៅកាន់តែក្រឹតវិន័យណាទៅវិញវាចេះតែខុសទៅចុះមួយទៅដូចជាជិះមួយចោតខាត់ប្រកាន់នេះទៅវិញទៅមកគ្រូខុសឆ្គងលេខគ្រូចូលវត្តឃើញទៅហុកកន្លែងណាដែលផ្ដោតជំងឺស្ដល់ដែលដល់ការប្រោះព្យាបាលជំងឺចិត្តស្រីក្លៀនព្រះបន្ទូលអត់ឃើញមានអត់មានពីព្រោះហេតុអីពីព្រោះល្ងងព្រះបន្ទូលគេអវិជ្ជាណាពីអវិជ្ជានៃព្រះបន្ទូលយល់វាមិនដល់ដូចជាចិត្តនៅនឹងនាំនេះស្រីទៅចិត្តអធិប្បាយទៅម្នាក់ចេញមកមកចុះទៅស្ដាប់មើលទៅនៅរយៈកំភែលនៅអត្តនាសោះនៅតដែលនៅបឋមសិក្សារហូតហ្នឹងឯងនឹងហៅថាស្រីក្លៀនព្រះបន្ទូលនេះគេអត់បានយកព្រះបន្ទូលទៅព្យាបាលសោះយកព្រះបន្ទូលទៅឲ្យតែឈឺបន្ថែមគ្នាឈឺស្អាប់ផងយកព្រះបន្ទូលទៅជន់បន្ថែមទៅទៀតនេះជឿមួយដែលគ្រូអធិប្បាយសព្វថ្ងៃវាបែបហ្នឹងឯងដូចជាបាត់ដល់កន្លែងតែខ្វះព្រះបន្ទូលបងប្អូនណាខ្វះមែនតើខ្វះស្ដាប់លេងបានហ្មងធ្វើឲ្យយកព្រះបន្ទូលទៅធ្វើជាដាវចាក់គ្នាបន្ថែមទៅអត់ទៅបោលមុំយកធ្វើឈឺទៅចាក់កំបោគ្នាបន្ថែមទៅយកព្រះបន្ទូលទៅដូចជាចេះតែប៉ុណ្ណឹងអត់មានចេះស្អីចេះចាក់បន្ថែមអត់ចេះព្យាបាលទេបងប្អូនខ្ញុំនិយាយចឹងបងប្អូនស្ដាប់បានឬខ្លះអញ្ចឹងដែរអ្ហ៎ឃើញចឹងបើឃើញចឹងងូក្បាលតិចមើលបើឃើញចឹងមែនអ្ហ៎ឃើញមែនអត់ទេបាទគឺចឹងមែនដល់ប្រមោះមកយកព្រះបន្ទូលទៅចាក់ទៅតបៅគ្នាអត់ទាំងឈាមផង
យកព្រះរាជចាក់ឈាមអូទៅលើជួហើយមើលអឺឈាមបានទេរកយកទីចឹងទៅរាជដល់ដល់នេះហ្នឹងគឺដល់ច្រកហ្នឹងនេះបានជាខ្សត់ព្រះបន្ទូលខ្សត់មែនតែនបងប្អូនមកពីអីរឿងចចេះវាស្ដាប់វាមិនបានណាដូចជាកន្លែងហ្នឹងបងប្អូនអត់យកព្រះបន្ទូលព្យាបាលគេសោះហើយគេយារឿងចចេះហ្នឹងបើធ្វើអីទៅបងប្អូនដល់រឹងទៅយូយូទៅវាលែងទៅជឿទៅទៀតទៅឈប់ជឿទៅទៀតមិនជឿទៅមកនេះទៀតទៅសង្ស័យស្រាប់ផងលែងជឿបដ ாய் ទៅមកពីអីមកពីបាត់បង់សមត្ថភាពពិចារណាព្រះបន្ទូលមិនជឿព្រះបន្ទូលរឿងដងគេរាមិនជឿដែរដែលនាំមកមកសេចក្តីវិនិច្ឆ័យមិនមែនថាទៅរូបកាយប៉ុណ្ណឹងទេវិនិច្ឆ័យខាងព្រលឹងវិញ្ញាណផងបាទព្រះសម្បងពុនអានពីខ21ដល់25ផងព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ខ្ញុំថាគោលមនុស្សអើយពាក្យទានាមយ៉ាងណានោះដែលដល់គ្នាធ្លាប់និយាយនៅស្រុកសាអែលដូចថាកំណត់ថ្ងៃបានបន្ថយទៅហើយគ្រប់ទាំងការជាក់ស្ដែងក៏ខានមានដូច្នេះត្រូវឲ្យប្រាប់គេថាព្រះម្ចាស់យេហូវ៉ាទៅមានបន្ទូលដូច្នេះអានិធួយពាក្យទំនៀមនោះបាត់ទៅគឺនឹងលែងប្រើពាក្យនោះទុកជាទំនៀមនៅស្រុកអ៊ីស្រាអែលទៀតប៉ុន្តែទៅប្រាប់គេថាវេលាកំណត់ជាដល់ហើយព្រមទាំងពេលដែលនឹងសម្ដែងគ្រប់ទាំងការជាស្ដែងនោះផងត្បិតនោះគ្មានការជាស្ដែងខ្លាំងខ្លាយឬពាក្យទំនៀមបញ្ចែកក្នុងពួកអ៊ីស្រាអែលទៀតទេខ25ពីព្រោះអញនេះគឺយេហូវ៉ាអញចេញបង្គាប់ហើយពាក្យដែលអញប្រាប់នោះនៅបានសម្ដែងជាពិតឥតបន្ថយឡើយបាត់អោពួចពងរឹងចចេះអើយនៅគ្រារបស់ឯងអញនឹងចេញវិចារអញនឹងធ្វើសម្រេចតាមផងនេះជាព្រះបន្ទូលនៃព្រះម្ចាស់យេហូវ៉ាព្រះម្ចាស់មានបន្ទូលថាអញអត់និយាយលេងទេអញនិយាយថាម៉េចកើតអញ្ចឹងហើយពួចរឹងចចេះអើយចូលបែរមកស្ដាប់ចុះអាមែនអាឡេលូយ៉ាទីជឿមួយដែលព្រះជាម្ចាស់មានបន្ទូលបងប្អូនថ្ងៃនេះដែលខ្មែរយើងតែនិយាយភាសានេះដែលអរ៉ៃសគីលលោកចិត្តពូលពូលពូលនិយាយនិយាយនិយាយគេថាមិនទៀតអូឆ្កែចិត្តព្រោះមនុស្សចេះតែដើរទៅយើងលោកឮភាសាហ្នឹងអត់ឆ្កែចិត្តព្រោះមនុស្សចេះតែដើរទៅហើយចិត្តអបិបាយព្រះបន្ទូលទៅអាចិត្តតាអញមិនចេះស្ដាប់ទេអញណែវិជ្ជាមួយដែរអរគុណផងពីព្រោះឯងពីព្រោះអត់មានតែដេញអូគេស្អីដែលពិចារណាញាណក្នុងពលិទ្ធចិត្តរឹងចេះបាត់គូក្បាលមិនអោយយល់ទៅមកបាទខ22ថាម៉េចថាកំណត់បានមិនថយហើយការជាក់ស្ដែងក៏ជប់លែងមានហើយគេឌឺទៅវិញគេថាកុំទៅជឿនោះព្រះអង្គយើងមកថ្ងៃនេះមិនឃើញដល់ថ្ងៃនេះកុំឃើញ2000កុំឃើញ2005កុំឃើញ2010ឥឡូវ2020ទៀតមិនឃើញមកឮតែនិយាយដដែលនេះនិយាយដដែលគ្មានបាប្រយោជន៍ទេបងប្អូនធ្លាប់ឮពាក្យឌឺដល់លើដល់លើដាក់បងប្អូនចឹងដែរអត់ទេថ្ងៃមានដែរអត់ទេកុំតែជឿនោះវាគ្មានផេះអីទេជឿរស៊ីដល់ស៊ីជឿនឹងដល់ណែវាគេថាសិតថាឲ្យយើងតើបងប្អូនណាព្រះជាម្ចាស់មានបន្ទូលថាអើកុំឲ្យលោកលើអញ្ចឹងណាព្រះបន្ទូលព្រះអង្គថាម៉េចបើអញនិយាយឲ្យពិតជាកើតមានឡើងត្រង់ថាពញាពេលយ៉ាលោកយ៉ាកុបលោកនិយាយថាចេះថាបើចង់ឃើញបើថាតែព្រះអង្គមិនទាន់ឃើញយើងមកដល់ណាលោកពេត្រុសទេលោកមានបន្ទូលថាដោយសារយល់ដល់យើងទាំងអស់គ្នាទៅមិនទាន់ព្រមប្រែចិត្តហ្នឹងណាបើព្រះអង្គពយានេះពយាចាំចឹងទេកុំយល់ថាព្រះអង្គមិនធ្វើនោះកុំយល់ថាព្រះអង្គលេងសើចឲ្យសោះកុំយល់ជាពាក្យហ្នឹងបងប្អូនកុំឲ្យយល់ពាក្យហ្នឹងឲ្យសោះមិនមែនលេងសើចទេរឿងនេះព្រះជាម្ចាស់មានបន្ទូលថាអញនិយាយគឺអញធ្វើណែព្រះជាម្ចាស់មានបន្ទូលចឹងមនុស្សយើងនិយាយធ្វើមិនកើតក៏មានដែរមែនអត់ក៏បើជាពួកព្រះជាម្ចាស់តែព្រះអង្គនិយាយមិនដែលរឿងឯងព្រះអង្គធ្វើបង្កើតទេគ្រាន់តែព្រះអង្គពយាតែប៉ុណ្ណឹងដល់យល់ដល់យើងទាំងអស់គ្នាដែលមិនព្រមបែរមកព្រះអង្គតែប៉ុណ្ណឹងទេអាមែនចាំកន្លែងនេះបងប្អូនដូចជាជ្រឿមួយដែលបងប្អូនបានចាប់ថាមនុស្សដែលមិនជឿក៏ដើមសូមចាំកន្លែងនេះខ25អោពួកមនុស្សរឿងជាចេះអើយដល់ពេលរបស់អញនឹងចេញវិចារហើយ
អញនឹងធ្វើសម្រេចតាមពាក្យដែលអញបានពូលធ្វើឡើងហ្នឹងអំចាំមានទូថាអញអត់ពញាទេណាកុំចិត្តថាពញាពញាអញអត់ពញាទេដូចនេះកុំឲ្យនិយាយចឹងអត់មានម្លាបោកប្រជាប្រជាដែរទៀតទេហើយទោះបីមនុស្សជឿក៏មិនជឿរបស់ពូព្រះបន្ទូលនៅតែមានសុពលភាពជានិច្ចបាទហើយកិរិយាមិនជឿរបស់មនុស្សមិនអាចធ្វើឲ្យសាបរលាបដល់អានុភាពមហិទ្ធិឫទ្ធិបារមីនិងភាពស័ក្តិសិទ្ធិនៃព្រះបន្ទូលបានទេបាទព្រះបន្ទូលផងទោះបីយើងជឿក្តីយើងមិនជឿក្តីផងនៅតែសម្រេចតាមបន្ទូលបងប្អូនតដែលហ្នឹងដូចជាចាំកន្លែងហ្នឹងបងប្អូនណាសូមចាំកន្លែងនេះវិនិស្សកម្ម2យ៉ាងដែលកើតឡើងនៅកិរិយាយើងជាចេះទី1គឺផ្នែកខ្វះខ្វះរហូតដល់ឋានរុទីនោះទី2ឈឺចិត្តយើងមិនជឿព្រះបន្ទូលគឺយើងស្លាប់ខាងព្រះវិញ្ញាណដែលខាងវិញ្ញាណតែម្ដងបើបន្តយើងរឿងជាចេះទៀតទៅណាបងប្អូនណាគឺ2នេះដែលគឺដល់មានគ្រោះថ្នាក់ណាស់គឺទី1គឺផ្នែកយើងខ្វះនាំខ្លួនទៅដល់ឋានរុព្រោះចិត្តយើងមិនជឿលោដល់យើងស្លាប់ខាងវិញ្ញាណនោះដូច្នេះជាចំណុចទី1ចំណុចទី2ខ្ញុំចង់និយាយគឺទម្ងន់នៃអំពើបាបរឿងចេះណាបងប្អូននិយាយពីទម្ងន់នៃអំពើបាបរឿងចេះបាទព្រះជាម្ចាស់មានចិញ្ចីសម្រាប់ផ្លឹងអំពើ